ម៉ានេតៃតិមេតាដែលយើងប្រែថាស្ត្រីអ្នករាប់អាននៅកូនឈ្មោះថាមេតាឬក៏ម្ដាយមួយន័យទៀតមេតានោះមកពីបស្អានឹងបូកនឹងរាតុណាមានវកហថាបតតាំងបាតៃតិមេតាប្រែថាស្ត្រីអ្នកថែរក្សានៅកូនឈ្មោះថាមេតាអញ្ចឹងភារៈធ្ងន់របស់ម្ដាយដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងអំពីគុណមេតាហ្នឹងណាប្រសិនជាមេតាបៃតានៅទាំងពីរគុណមេតាធ្ងន់ជាងអញ្ចឹងពាក្យថាធ្ងន់ជាងនោះធ្ងន់មិនដែលឪពុកមិនអាចធ្វើបាន ការបើពោលតាមច្បាប់ធម្មជាតិឬពោលតាមន័យសេចក្តីពិតដែលប្រកាសឃើញណាប្រកាសឲ្យឃើញថាម៉ែហ្នឹងណាឈ្មោះថាធ្វើនៅរបស់ដែលធ្វើបានដោយលំបាកអំឡៃមិនបាច់មានសិទ្ធដឹងទេព្រោះអត់មានឃើញទេអញ្ចឹងមកស្ត្រីពេលខ្លះគេហៅថាបើអ្នកខ្លះគេចង់បានកូនហ្នឹងណាគេថាឲ្យស្គាល់ជាតិមែនទេយើងអាសានិយាយអញ្ចឹងមែនទេចឹងលោកប្រាប់ថាបើតាមច្បាប់ធម្មជាតិពោលដល់សេចក្តីពិតប្រកបដែលយើងអាចមើលឃើញថាម៉ែនឹងឯងឈ្មោះថាធ្វើនៅធ្វើនៅរបស់ដែលធ្វើបានដោយលំបាកហើយសេចក្តីលំបាកនេះឪពុកមិនអាចឪពុកមិនអាចធ្វើជំនួសបានឡើយពោលគឺម៉ែត្រូវមានរដូវត្រូវពពោះត្រូវឆ្លងទន្លេនេះឯងគឺជាសេចក្តីទុក្ខលំបាករបស់ម៉ែគ្រប់គ្នាក្នុងនោះមានម៉ែមិនតិចអ្នកទេដែលត្រូវបានបាត់បង់ជីវិតព្រោះការឆ្លងទន្លេព្រោះហេតុដូច្នោះព្រះសម្មាសម្ពុទ្ធជាម្ចាស់ក្នុងកាលដែលព្រះអង្គនៅមានអីគេអីគេជាព្រះមហាពោធិសត្វព្រះមហាពោធិសត្វសោយព្រះជាតិជាតបោះឈ្មោះថាសោនបណ្ឌិតបានពរនាអំពីគុណរបស់ម៉ែយ៉ាងគួរស្ដាប់មានប្រកាសក្នុងសោននន្តសោនន្តៈជាដកសត្វតតិនិបាតថាម៉ែការប្រាថ្នាចង់បានកូនផងគឺកូនរមែងនេះគេកាលម៉ែប្រាថ្នាចង់បានផលមានន័យថាម៉ែមិននៅពេលដែលចង់បានកូនពាក្យថាផលហ្នឹងណានៅពេលដែលម៉ែប្រាថ្នាចង់បានកូនម៉ែនោះឯងរមែងនមស្ការទេវតាសុំទេវតាសូមឲ្យខ្ញុំមានកូនដើម្បីគេដើម្បីសុំកូនម៉ែនោះឯងសួរនៅនខិតរិកសួរនៅពេលវេលាល្អតោះនេះចឹងទាំងឡាយផងសួរនៅរដូវនិងឆ្នាំទាំងឡាយផងកូនអញកើតឆ្នាំណាល្អនខិតរិកថ្ងៃណាល្អចឹងអីម៉ែម៉ែនៅនេះម៉ែម៉ែរៀងច្រើនដែរណាអញ្ចឹងលោកប្រាប់ថាសួររដូវផងសួរកាលផងសួរឆ្នាំផងសួរថ្ងៃខែផងថាកូនកើតក្នុងនខិតរិកណាក្នុងរដូវណាក្នុងឆ្នាំណាទៅកូនបានអាយុវែងមិនមែនសួរក្នុងន័យឲ្យខ្លួនឯងទេសួរថាកូនខ្ញុំកើតឆ្នាំណាថ្ងៃណាពេលវេលាណាទៅខ្ញុំកូនខ្ញុំបានសេចក្តីសុខទៅខ្ញុំកូនខ្ញុំបាននៅអាយុវែងទៅកូនខ្ញុំជាអ្នកមានបានមែនទេបើសូម3ម៉ែឥឡូវជឿទៅលើហុងស៊ុយដាក់ថ្ងៃកើតអីមិនដើម្បីអាហ្នឹងអាទៀតកាលម៉ែមានរដូវហើយក៏រមែងមានការតាំងកឡើងហើយម៉ែក៏មានការចាញ់កព្រោះហេតុនោះទៅម៉ែមានឈ្មោះថាតោហលិនីឈ្មោះថាស្ត្រីចាញ់កម៉ែមានការស្រឡាញ់កូនដែលកើតក្នុងពោះរបស់ខ្លួនព្រោះហេតុនេះទៅម៉ែមានឈ្មោះថាសុហទាតែប្រែថាស្ត្រីមានចិត្តល្អម៉ែរក្សាកអស់1ឆ្នាំឬចិត្ត1ឆ្នាំហើយទៅបានឆ្លងទន្លេសម្រាលកូនព្រោះហេតុនេះទៅម៉ែមានឈ្មោះថាចនយន្តីឬចនេតិប្រែថាស្រីជាអ្នកឲ្យកូនបានកើតមកឈ្មោះថាម៉ែជាស្ត្រីដែលអាចជាអ្នកឲ្យកូនបានកើតមកនៅលើលោកនេះឪពុកកើតកូនបានទេអត់ទេម៉ែញ៉ាំកូនដែលកំពុងយំឲ្យត្រេកអរចឹងឯងម៉ែចាដោយការបំបៅដោះផងដោយការបំពេផងដោយការអោបក្រសោបផងព្រោះហេតុនេះទៅម៉ែមានឈ្មោះថាតោសេនតីប្រែថាស្ត្រីញ៉ាំកូនឲ្យត្រេកអរតពីនេះមកម៉ែមានហ រតីទុនតោទៅរកកូនក្រឡេកមើលកូនដែលកំពុងដឹងក្តីមើលក្នុងទីដែលកូននៅត្រូវខ្យល់ត្រូវក្តៅយ៉ាងណាព្រោះហេតុនេះទៅម៉ែឈ្មោះថាប៉ោសេនតីប្រែថាស្ត្រីអ្នកចិញ្ចឹមបីបាច់ថែរក្សាកូនទ្រព្យសម្បត្តិឯណារបស់ម៉ែនិងរបស់ឪដែលមាននៅម៉ែរមែងគ្រប់គ្រងនៅទ្រព្យសម្បត្តិទាំងពីរចំណែកនោះដោយបំណងថាទ្រព្យសម្បត្តិទាំងនេះត្រូវបានទៅកូនរបស់យើងមែនទេម៉ែម៉ែម៉ែកាលដែលទូនមានកូនថាកូនគួរធ្វើយ៉ាងនេះកូនមិនគួរធ្វើយ៉ាងនោះជាដើមរមែងនឿយហត់លំបាកលំបាកលំបាកកាលបើកូនមានវ័យចម្រើនឡើងហើយម៉ែបានដឹងថាកូនមានសេចក្តីរីករាយភ្លើតភ្លើនព្រោះស្រវឹងក្នុងវ័យម៉ែរមែងទន្ទឹងមើលផ្លូវកូនលុះដល់ពេលល្ងាចពេលប្រលប់បាត់កូនមិនឃើញត្រឡប់មកម៉ែក៏អន្ទះសារញាប់ញ័រក្នុងចិត្តដោយប្រការដូចនេះឯងមែនទេម៉ែម៉ែម៉ែអើយឥឡូវមិនដែរចាំអញ្ចឹងនេះគឺជាគុណសម្បត្តិរបស់ម៉ែដែលធ្ងន់ជាងឪពុកដែលឪពុកមិនអាចធ្វើបានដោយច្រើនមែនទេម៉ែម៉ែតែអ្នកចាំផ្លូវក៏ឥឡូវមិនត្រឹមចាំផ្លូវកូនទេចាំផ្លូវប្តីទៀតមែនទេអ្នកដែលមានប្តីហ៎ចាំអត់ចាំណាចាំចាំទៀតឥឡូវឈប់អីហ៎ចា